ធ្វើបទចម្រៀង original ថ្មីតែម្ដងហើយយើងធ្វើការប្រើសំឡេងខ្លួនឯងទៀតភ្លេងខ្លួនឯងទៀតគឺ original sin តែម្ដងតោះឥឡូវបទចម្រៀងខ្ញុំបានធ្វើហើយនេះអូបទខ្ញុំធ្វើគឺជួនល្អណាស់ចុងជួនល្អអត្តន័យក៏ល្អដែរឥឡូវយើង copy lyric របស់យើងមកដាក់មកកន្លែងនេះបាទមិន AI ទេកន្លែងនេះគឺរៀបចំមកអេមដែរកន្លែងនេះលើកលែងតែ style តោះឥឡូវ style ខ្ញុំដាក់ថា style អីគេណោះបទនេះខ្ញុំដាក់ style Gemini វាធ្វើការបង្កើត style ចេញពីបទចម្រៀងនឹងមកថាតើវាបរោះឬអត់ឥឡូវខ្ញុំចូលទៅកាន់បទចម្រៀងនឹងមក ហឹកស្រាស្រវឹងថារករឿងស្រែ ណែប្រយោគស្នេហ៍ខ្ញុំដាក់ឲ្យស្តៀងប្រយោគស្នេហ៍OK ចាក់ប៉ុណ្ណឹងមកហើយមកកុំឲ្យជាប់ copyright ណោះយើងចុច upload file ចូលនឹងមកយើងចុចលើពី up លើពី up ប្រយោគស្នេហ៍ តមទៀតយើងដាក់ថា មើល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 មកខ្ញុំប្រពន្ធចិត្តធំសុំខ្ញុំលែងលែងលែងមើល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 មកខ្ញុំប្រពន្ធចិត្តធំសុំខ្ញុំលែងលែងលែង សេខ្មែរក៏បានដែរបងប្អូនដាក់ថាឲ្យ style ហ្នឹងចេញពីបទចម្រៀងហ្នឹងមកទៅសេខ្មែរក៏បានដែរឥឡូវខ្ញុំចុចទៅមុខទៀតជាមួយវាឲ្យ style អីគេអាបទដួងប្រសិទ្ធបទប្រយោគស្នេហ៍ហ្នឹងខ្ញុំចង់បង្កើតបទចម្រៀងខ្ញុំមួយថ្មីប៉ុន្តែខ្ញុំយកហៅថា style ឬក៏អារម្មណ៍ melody គឺស្តៀងហ្នឹងតោះឥឡូវគេឲ្យ style នៅឯណា style អត់ឃើញហ្មងនេះ style ដូចខ្លីមែន នេះ style ទី1គេដាក់ថាខ្មែរ pop អូ romantic ballad emotional piano OK តើឥឡូវយើងដាក់ style ហ្នឹងមកហើយ80 BPM រៀងញាប់ដែរបត់មនុស្សចេតនាដូចញាប់មែនតោះឥឡូវយើងធ្វើតាមគេមកយើងបានប៉ុណ្ណឹងហើយយើងដាក់ style កន្លែងហ្នឹងមកបន្តមកទៀតនេះ voice ដែលខ្ញុំបានធ្វើការclone ចេញពី voice ខ្ញុំក្នុងវីដេអូមុនណាបើសិនដល់គ្នាអត់មានទេយើងចូលទៅកន្លែង voice បាទបន្តមកទៀតយើងរើសមកនេះទុំ singer អញ្ចឹងអានេះសំឡេងខ្ញុំផ្ទាល់តែម្ដងដល់ចាំស្ដាប់សំឡេងខ្ញុំពិរោះបណ្ណាក្នុង AI OK មក option ឡើយនេះយក male មកដោយសារសំឡេងយើងប្រុសហើយខ្ញុំដាក់ចំណងជើង OK ចំណងជើងនឹងមកនេះយោធាស្មោះស្នេហ៍តិចទៀតខ្ញុំដាក់ design រូបខ្ញុំធ្វើជាតាហ៊ានហើយដាក់បទនឹងមួយបទទៀតអូអេមណាអេមចង់និយាយថាថែម5បទទៀតមកអេមតោះឥឡូវយើងចុច create អស់ហើយមើលសិនអត់មានខុសកន្លែងណាតោះចុច create ចាំមើលនៅពេលដល់ពេលដែលខ្ញុំបង្កើតចំវាបរោះប៉ុណ្ណាចាំមើលបងប្អូនចាំមើល មើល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 មកខ្ញុំ OK បងប្អូនឥឡូវនេះបទរបស់យើងបានធ្វើបានចំនួនមួយបទហើយដោយសារតែក្នុងមួយបទហ្នឹងវាបង្កើតឲ្យយើងជា2ណាជា2ចម្រៀងអញ្ចឹងយើងចុច play មើលអាទី1ដែលវាហើយថាតើសំឡេងរបស់ខ្ញុំហ្នឹងវាពីរោះក្រអួនក្រអៅយ៉ាងណាតោះ ឈរយាមល្បាតព្រៃនៅតាមព្រំដែនចិត្តគិតដល់អូនមិនដែលរសាត់យប់ជ្រៅសាន់សើមធ្លាក់មកស្ងាត់ស្ងាត់ស្ងាត់ អរ៉ាអំពុលនឹកណាស់មាសមេកំភ្លើងជាប់កាយការពារទឹកដីបេះដូងភក្តីប្រគល់ជូនស្រី។